សួស្តីអ្នកទាំងអស់គ្នាក៏ដូចជាសិស្សានុសិស្សដែលបានចូលនៅក្នុង channel របស់ខ្ញុំថ្ងៃនេះខ្ញុំនឹងមានវីដេអូមួយចែករំលែកអ្នកទាំងអស់គ្នាទាក់ទងទៅនឹង website មួយគឺមានសារៈសំខាន់ណាស់សម្រាប់សិស្សានុសិស្សដែលគាត់កំពុងតែសិក្សានៅភាសាអង់គ្លេសក៏ដូចជាគណិតវិទ្យាផ្សេងៗអញ្ចឹង website នេះគឺវាជួយសម្រួលដល់បងប្អូននៅក្នុងការរៀន online ដោយសារតែ website នេះគឺជាទូទៅគឺខ្ញុំឃើញជាភាសាអង់គ្លេសអញ្ចឹងបើបងប្អូនរៀនភាសាអង់គ្លេសគឺត្រូវតែម្ដងអញ្ចឹងបើសិនបើបងប្អូនចង់រៀនភាសាអង់គ្លេសមានន័យថាអូនមានលំហាត់ហើយនឹងមានសំណួរហើយមានចម្លើយហើយ website នេះគឺនៅពេលដែលយើងវាយចម្លើយចូលទៅគឺវានឹងកែចម្លើយលោតជាបន្ទុកឲ្យបងប្អូនបានឃើញភ្លាមក្រោយពីការធ្វើលំហាត់អញ្ចឹង website នេះវាគឺជា website មួយដើម្បីសិក្សាបន្ថែមក្រៅពីការរៀន online ជាមួយនឹងគ្រូអញ្ចឹងមុននឹងចូលទៅកាន់ website នោះគ្រូសូមឲ្យពួកយើងចូលទៅកាន់ browser ណាមួយដើម្បីវាយ website ចូលបាទអញ្ចឹងគ្រូសូមជ្រើសរើសយក browser Chrome បាទចូលដំបូងគឺបងប្អូនវាយពាក្យថា Google អញ្ចឹងបងប្អូនវាយពាក្យថា live worksheets live worksheets.com អញ្ចឹងនៅពេលដែលបងប្អូនវាយពាក្យថា live worksheet.com បងប្អូន enter មកគឺបងប្អូនឃើញពាក្យថា live worksheet.com មាន interactive worksheet maker for all អីហ្នឹងបងប្អូនចុចលើហ្នឹងមកអញ្ចឹងបងប្អូនចូលទៅកាន់ website មួយនេះហើយអញ្ចឹងបងប្អូនឃើញមានលំហាត់ជាច្រើនទាំងភាសាអង់គ្លេសភាសាចិនឬមួយក៏អ៊ីតាលីផ្សេងៗប៉ុន្តែបើសិនបងប្អូនស្រឡាញ់ប្រធានបទណាមួយគឺបងប្អូនចូលទៅវាយពាក្យ search ឧទាហរណ៍បងប្អូនចង់រៀនពី present simple បងប្អូនវាយពាក្យថា present simple ឥឡូវយើងវាយ present simple អូខេហើយបន្តមកបងប្អូនចុច search មកបាទឥឡូវវាមានលំហាត់ជាច្រើនប្រភេទដើម្បីឲ្យបងប្អូនរើសទាំងអស់គ្នាអញ្ចឹងយើងឆ្លាញ់លំហាត់មួយណាយើងយកវាមកធ្វើមកអូខេតោះឥឡូវគ្រូសូមលើកលំហាត់នេះយកមកធ្វើណាឥឡូវយើងធ្វើវាទាំងអស់គ្នាបន្តមកបងប្អូននឹងដឹងថាតើគេនឹងធ្វើបែបម៉េចអញ្ចឹងបងប្អូនជាឧទាហរណ៍មួយនេះបងប្អូនអាចទៅរៀនធ្វើលំហាត់ផ្សេងទៀតបានគេដាក់ daily routines អញ្ចឹងគេឲ្យយើងបំពេញនៅកិរិយាសព្ទសំទោសគេឲ្យយើងបំពេញនៅពាក្យដែលយើងចូលទៅហ្នឹងគឺយើងចុចមកគឺវាមានលំហាត់អញ្ចឹងកន្លែងលំហាត់ហ្នឹងគឺបងប្អូនអាចបំពេញបានហើយ function កន្លែងខ្លះគឺគេមានចម្លើយហើយគេគ្រាន់ឲ្យយើងរើស1 2 3អីចឹងទៅដាក់ឲ្យគេបាទណាអូខេតោះឥឡូវគេឲ្យដាក់ complete the vocabulary មានគេឲ្យយើងបំពេញពាក្យសព្ទឬក៏បំពេញពាក្យចូលប៉ុន្តែកន្លែងនេះសួរយើងបំពេញកើតអត់កើតទេអញ្ចឹងយើងអាចជ្រើសរើស vocabulary ណាមួយដែលគេឲ្យយើងអញ្ចឹងយើងមើល A គេដាក់ up នៅពីក្រោយអញ្ចឹងតើយើងគួរយកពាក្យថា wash ឬមួយក៏ get ឥឡូវគ្រូសូមជ្រើសរើសយកពាក្យ get សា get up B my face ហើយគេឲ្យពាក្យថា comb and wash អញ្ចឹងគ្រូសូមជ្រើសរើសពាក្យ wash my face dress គ្រូសូមជ្រើសយកពាក្យ get dress my hair គ្រូសូមយកពាក្យថា comb breakfast គ្រូសូមយកពាក្យថា have my teeth គ្រូសូមជ្រើសរើសយកពាក្យថា brush the bus គ្រូសូមជ្រើសរើសយកពាក្យ take the bus លំហាត់ទី2 write the letter under the correct picture អញ្ចឹងនៅខាងក្រោមនេះឃើញទេគេឲ្យយើងសរសេរអក្សរនៅខាងក្រោមរូបភាពមួយដែលត្រឹមត្រូវតោះឥឡូវតើយើងទៅសេអក្សរនោះបានយ៉ាងម៉េចឥឡូវសូមមើលទៅលំហាត់ទី1វិញអញ្ចឹងតើរូបភាពនេះគឺមានន័យថាម៉េចរូបភាពនេះគឺញ៉ាំមែនទេតកតងទៅនឹងញ៉ាំអញ្ចឹងកិរិយាសព្ទតកតងទៅនឹងញ៉ាំគឺអក្សរអីគេ E អញ្ចឹងយើងវាយ E មកកន្លែងនេះរូបភាពតកតងនឹងអីគេតកតងទៅនឹង brush my teeth បើ brush my teeth គឺនៅនេះគឺ F
đập bê rụp hiệp này cứ tệ tông tờ nắng sọt đi rụp hiệp này cứ tệ tông tờ nắng wash my face B rụp hiệp này cứ get dressed C rụp hiệp này cứ take the bus G rụp hiệp này cứ get up A okay. Tỏ là dương mơ lồng hạt thị 7 cái đã listens and choose the correct form of the verb chẳng cái ao dương chưa rỡ nơi sẽ đạp hỏi chưa rỡ nơi tùm rong ngoài bàn trầm tới nơi cái giả sạp đầy dương bàn lư ở đó dương sẽ đạp sẵn môn dương chưa rỡ dục việc play rồi mới có plays I play soccer. Cái gì thà I play soccer but I play soccer cái lại nè tao dương dục việc play rồi mới có play ở crew xong dục việc play. Okay, sẽ đạp tiến. He brushes his teeth. Sẽ đạp tiến. He brushes his teeth. Okay, dương lưu biệt thà brushes. He brushes his teeth. Take, ta dương lưu biệt again. She takes the bus. She takes the bus. Okay. He has breakfast. He has breakfast. I read a story. I read a story. I wash my face. I wash my face. Okay. Đó. Lấy dương thưa lùng hạt thì bày cho với lại xạ trôi từ mưa lùng hạt thì buồn. Get choose and write the correct form of the verb. Chẳng cái ao dương chưa rỡ. Hai sọ xế. Tùm rong ngoài bàn trầm tới nơi cái giả sắp để cái bàn bắt đầu ảo ấy. Lấy nơi không cái giả sắp cứ dương mình bị gỗ. Get, take, wash, hai nắng have. Chẳng cái ao dương bồng pin bị thà gỗ. Ở bàn pi đón mình này thà này không tùm rong na cái đó ở tùm miền nhưng ai đã gỗ cứ ai đã bàn pi đón get cứ ai đã bàn pi đón hay take cứ đã bàn pi đón wash pi đón have pi đón ta lấy dùng a ai again ai cứ xong dục về thà get okay I get up at 5 đập pe I again I wash my face đập pe you again you have breakfast at 6 a.m. You go to sleep at 10 p.m. Okay. He gets up. Cú xong dục biệt thà he get cái lái này person bị dương pra cho mũi bờ tí bay cứ dương bằng thèm okay khơi ô tô hỏi cái này cái là I take the bus at 2 p.m. The way she takes the bus at 3 p.m. He was bằng thèm bị the way she has you go she goes to sleep at 9 okay ta lấy những phơ lùng hạt đó rồi rõ lại lấy những number 5 cái đã complete the sentences I the bus to school ta I again I take the bus to school I probably again I don't again I don't go by car I brush my teeth I don't comb my hair he kisses his mom he doesn't kiss his dad he reads a story he doesn't watch TV okay đó ở dương mở cái đã drag the box to complete the sentence drag cái lái này mình thay dương ô rồi mua có tiền vô về mặt đạn nữ cái lái chùm lại bảo trường nè okay tỏ lấy cái ao drag mình nè tiền vậy nè tiền này dùng mặt đạn lại nè muối ở bán trầm trời tỏ do you have breakfast at 7 a.m. yes I get yes I do you go to bed at 11 p.m. no I don't does she comb her hair yeah she does ta so thông ba này does cái lại nó cứ ở ai ba này cứ so tôi để sao ta bên ở khang trong proประโยค does he wash his face at night no he doesn't ta lấy dương mơ là này vịnh tụm rong sum nú cứ đam năng đời do does hay so thông tiền chẳng subject dương dú của dương số đam năng lời do những đã do do you go to school at 8 a.m. yes does he watch TV at noon okay chẳng bên đây tha chấm lái từng ócคือយើងបានធ្វើវារួចរាល់ហើយអញ្ចឹងនៅពេលដែលបងប្អូនបានធ្វើវារួចរាល់
គឺសូមយកពាក្យថា finish ដើម្បី check ចម្លើយខ្លួនឯងថាតើយើងធ្វើបានប៉ុណ្ណាឥឡូវគ្រូសូមចុចយកពាក្យថា finish មិនថានៅក្នុងទូរស័ព្ទដៃឬមួយក៏ក្នុង computer ទេគឺវាមានកន្លែងចុចពាក្យ finish ហើយ check ចម្លើយមើលដូចគ្នាឥឡូវគ្រូសូមចុចអូខេតោះនៅពេលដែលចុចពាក្យ finish គឺវាមាន2ទី1 check my answer ហើយទី2គឺ email my answer to my teacher អញ្ចឹងយើងចុចយកពាក្យថា check my answer នៅពេលដែល check my answer សូមបងអូនអូសឡើងទៅលើហើយបងអូននឹងឃើញគេដាក់បន្ទុកឲ្យហ្នឹងមែនទេអញ្ចឹងគឺបាន10លើ10ហើយកន្លែងចម្លើយដែលបងអូនបានឆ្លើយគឺវាលោតពណ៌បែបនេះបើសិនបើខុសគឺវាលោតពណ៌ក្រហមអញ្ចឹងនេះគឺជាឧទាហរណ៍មួយសម្រាប់បងប្អូននៅក្នុងការរៀនភាសាអង់គ្លេសដោយខ្លួនឯងងាយស្រួលបើសិនបើមានបញ្ហាណាមួយបងអូនអាចសួរទៅកាន់គ្រូរបស់បងអូនក៏បានដែរនេះគឺជា website មួយដែលល្អសម្រាប់បងប្អូនអញ្ចឹងមិនមែនរៀនបានតែភាសាអង់គ្លេសគណិតវិទ្យាក៏រៀនបានដែរអញ្ចឹងគឺលំហាត់ផ្សេងបងប្អូនអាចធ្វើវាបានអញ្ចឹងណាហើយបងប្អូនបើចង់ធ្វើលំហាត់បន្ថែមទៀតគ្រាន់តែចុចចូលទៅកាន់អានេះមកគឺបងប្អូនអាចធ្វើវាបានហើយអូខេអរគុណច្រើនអ្នកទាំងអស់គ្នានៅក្នុងការតាមដានការបង្ហាញរបស់គ្រូបាទ